តើខ្ញុំត្រូវធ្វើយ៉ាងម៉េចទើបអាចបញ្ចុះបញ្ចូលម៉ាកខយហ្នឹងឲ្យគេយល់ព្រមក្នុងការបើកក្នុងប្រទេសកម្ពុជាសុភាសិតមួយដែលខ្ញុំតែងតែយកមកប្រើប្រាស់ពេលខ្ញុំធ្វើការពិចារណាទៅលើការគិតមួយមួយគឺគិតឲ្យបានវែងឆ្ងាយតែកុំគិតច្រើនសំពាធផ្លូវចិត្តមួយដ៏ធំមែនទែនសម្រាប់ខ្ញុំជាអ្នកដឹកនាំ5បបញ្ចេះបញ្ជាបញ្ចោបញ្ចោបញ្ឈប់សួស្តីខ្ញុំតារាថ្ងៃនេះខ្ញុំសូមបរិយាយអំពីអារម្មណ៍ជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនដែលបានឆ្លងកាត់3652ថ្ងៃជាមួយខ້ອຍខ្ញុំស្គាល់ខ້ອຍដំបូងនៅឆ្នាំ2013នៅប្រទេសសិង្ហបុរីទី1គឺដោយសារចំណងចំណងចិត្តផ្ទាល់ខ្លួនទី2គឺដោយសារតម្រូវការទីផ្សារទី3ខ້ອຍជាម៉ាក់មួយដែលខ្ញុំគិតថាល្អផលិតផលឆ្ងាញ់មានគុណភាពស្តង់ដារខ្ពស់ឧបសគ្គពីរដែលខ្ញុំគិតថាចម្បងជាងគេការនាំខ້ອຍមកដំបូងហ្នឹងគឺទី1តើខ្ញុំត្រូវធ្វើយ៉ាងម៉េចទើបអាចបញ្ចុះបញ្ចូលម៉ាកខ້ອຍហ្នឹងឲ្យគេយល់ព្រមក្នុងការបើកក្នុងប្រទេសកម្ពុជាការឆ្នាំ2013នោះគឺជាប្រទេសមួយដែលមានភាពក្រីក្រពុំទាន់អភិវឌ្ឍហើយមានប្រជាជនតិចដែលពេលនោះប្រទេសជិតខាងរបស់យើងដែលគេមានការអភិវឌ្ឍជឿនលឿនជាងយើងហ្នឹងពុំទាន់ទាំងសមបានជោគជ័យផងទី2ប្រសិនមកគេអូខេនៅក្នុងការបើកនៅប្រទេសកម្ពុជាតើខ្ញុំត្រូវទិញទំនុកចិត្តរបស់គេនៅក្នុងការបើកជាមួយខ្ញុំនឹងដោយរបៀបណាដោយសារកាលនោះខ្ញុំគ្រាន់តែជាក្មេងមួយអាយុ23ឆ្នាំទើបតែរៀនចប់គ្មានបទពិសោធន៍គ្មានក្រុមការងារគ្មានក្រុមហ៊ុនហើយជាពិសេសធនធានគឺស្រួលច្បាស់ទៀតបាទថាវាមានកម្រិតដើម្បីរក្សាឲ្យអតិថិជនគាត់នៅតែសប្បាយចិត្តនិងពេញចិត្តជាមួយនឹងខ້ອຍអររយៈពេល3652ថ្ងៃហ្នឹងទី1គឺយកភាពរីករាយរបស់អតិថិជនជាកត្តាចម្បងនៅក្នុងការចងក្រងចក្ខុវិស័យរបស់យើងទី2រក្សារសជាតិនិងគុណភាពជាមួយនឹងសេវាកម្មដែលយើងផ្តល់ជូនអតិថិជនទី3គឺបញ្ចេញយុទ្ធសាស្ត្រទីផ្សារដែលមានភាពទាក់ទាញព្រមទាំងមានប្រសិទ្ធភាពអតិថិជនចង់ចូលរួមសារល្បងចុងក្រោយគឺការបន្តស្វែងរកអ្វីដែលថ្មីទាំងការបំពេញសេវាកម្មទាំងផលិតផលអតិថិជនគេចាប់ចិត្តពេញនិយមហើយរីករាយនៅក្នុងការបន្តដំណើរជាមួយម៉ាករបស់យើងនឹងទៀតនៅពេលដែលខ້ອຍទទួលបានការគ្រប់គ្រងពីអតិថិជនច្រើនខ្ញុំមានអារម្មណ៍សប្បាយចិត្តផលិតផលដែលយើងទទួលបានអស់រយៈពេល10ឆ្នាំខាងក្រោយទី2ខ្ញុំមានអារម្មណ៍អរគុណទៅក្រុមគ្រួសារសាច់ញាតិមិត្តភ័ក្តិជាមួយនឹងអតិថិជនដែលគាត់បានគាំទ្រយើងអស់រយៈពេល3652ថ្ងៃហើយក៏មានអារម្មណ៍មោទនភាពចំពោះក្រុមការងារដែលគាត់បានទទួលផ្លាកាជាច្រើនពីអន្តរជាតិផងពីខាងស្រុកផងជាមួយនឹងការខិតខំប្រឹងប្រែងហើយនឹងការលះបង់របស់ពួកគាត់ទី4ហ្នឹងគឺអរគុណទៅផលសំណាងសន្តិភាពជាមួយនឹងការរីកចម្រើនរបស់ប្រទេសយើងផងដែរដើម្បីគ្រប់គ្រងបុគ្គលិកឲ្យបានល្អគឺយើងពឹងផ្អែកទៅលើទី1ការជ្រើសរើសនៃល្អឲ្យគាត់ចូលមកក្នុងក្រុមរបស់យើងទី2គឺការបែងចែកការងារឲ្យបានច្បាស់លាស់ទើបងាយស្រួលនៅក្នុងការបង្កើតថ្នាក់បង្ហាត់បង្រៀននិងងាយស្រួលនៅក្នុងការវិតម្លៃការងាររបស់គាត់ថាគាត់បំពេញបានល្អឬគឺមិនល្អទី3គឺការអនុវត្តយុទ្ធសាស្ត្រមួយហៅថា5បបានដែល5បនោះគឺបញ្ចេះបញ្ជាបញ្ចោបញ្ចោបញ្ឈប់បញ្ចេះបានន័យថាមុននឹងឲ្យគេបំពេញការងារមួយយើងត្រូវតែបង្រៀនគេសិនទើបគេដឹងថាយើងចង់បានអ្វីហើយធ្វើមកទៅបានយើងហៅថាល្អបញ្ជាបានន័យថាយើងត្រូវតែចេះស្វែងយល់អំពីក្រុមការងាររបស់យើងទាំងអស់គ្នាហើយដាក់គាត់ឲ្យត្រូវជំនាញអញ្ចឹងប្រសិនបើយើងដឹងថាគាត់ជាបុគ្គលដែលរស់រីរាក់ទាក់ចេះទទួលភ្ញៀវរញគាត់ទៅទទួលភ្ញៀវបើគាត់ជាបុគ្គលដែលមិនសូវចេះនិយាយប៉ុន្តែគាត់ស្វាហាប់នៅក្នុងការបំពេញការងារអញ្ចឹងរញគាត់ទៅខាងក្រោយវិញឲ្យគាត់ទៅធ្វើអ្វីដែលអត់ទៀនទាការប្រសើរតាក់ទងច្រើនបញ្ចូលបានន័យថាប្រសិនបើបុគ្គលរបស់យើងគាត់បំពេញការងារបានល្អយើងត្រូវតែចេះសរសើរគេយើងត្រូវតែចេះជូនជាមេដាយជា certificate ឬក៏ជាពានរង្វាន់ឡើងឡាដើម្បីឲ្យគេទទួលអារម្មណ៍រីករាយមួយនៅក្នុងការបំពេញការងារល្អហ្នឹងបន្តទៅមុខទៀតហើយបន្ទាប់គឺបញ្ចោ
មិនមែនបានន័យថាយើងទៅជេរគេឬក៏ប្រើពាក្យអសុរោះទៅលើគេទេគឺពេលដែលគេបំពេញការងារមិនបានល្អយើងត្រូវតែចេះអញ្ជើញគេមកទទួលការទូន្មានការដាស់តឿនឬក៏អាចថាការប្រឹក្សាយោបល់ទៅលើចំណុចផ្សេងៗដែលយើងគិតថាអាចជួយជំរុញគាត់អភិវឌ្ឍខ្លួនបានប៉ុន្តែជាចុងក្រោយប្រសិនបើការបង្រៀនការបញ្ជារឿងរញគាត់ទៅកន្លែងផ្សេងៗអត់មានសុខភាពខំលើកទៅចិត្តគាត់ដែរប៉ុន្តែនៅតែអត់អភិវឌ្ឍអញ្ចឹងយើងមានតែបច្ចិតបញ្ឈប់គាត់ពីការងារហើយរកអ្នកថ្មីមកជំនួសគាត់វិញនេះគឺជាអាចថាយុទ្ធសាស្ត្រខ្លះៗដែលយើងប្រើប្រាស់នៅក្នុងការគ្រប់គ្រងបុគ្គលិកឲ្យមានប្រសិទ្ធភាព